តារាសម្ដែងស្រុកខ្មែរយើងអីខ្លះបងប្អូនខ្មែរយើងខ្លះក៏អត់យល់គាត់ជេរប្រមាថពួកគាត់ណាអឺចាំមិនខាងនេះខាងនោះអត់ដែលតែបាញ់គ្នាផងក៏មានស័កមានស័ក2ស័ក3ដូចមីក្រិនអីចឹងឬក៏និយាយព្រាកសវត្តអីចឹងលោកតាព្រំម៉ាញអញ្ចឹងមិនបានគាត់មានស័កពាក់មិនដែលបាញ់គ្នាដោយសារបងប្អូនខ្មែរយើងមួយចំនួនធំក៏អត់សូវយល់អត់សូវយល់ថានៅក្នុងជួរទាហានវាមានមានមានគេហៅថាបើយើងនិយាយដូចអា department department នោះវាមានអាផ្នែកទូទៅច្រើនអញ្ចឹងនៅក្នុងទាហានមានពេទ្យទាហានមានទាហានខុសគ្នាមានទាហានឃើញទេកំងដូមានទាហានអីផ្សេងផ្សេងខុសគ្នាប៉ុន្តែយើងផ្លាច់ទាហានមួយនេះបងឃើញទេនេះខ្ញុំបង្ហាញណានេះចាមទៅណាបងប្អូនអ៊ីស្លាមប៉ុន្តែខ្មែរយើងក៏មានដែរគោក៏មានដែរគាត់នេះគេឲ្យឈ្មោះថាតន្ត្រីកយោធាទាហានយោធាភិរមនោះបាទយើងអត់យល់អញ្ចឹងអញ្ចឹងបានថាប៉ុស្តិ៍បាយយន្តតែលេងរាត្រីពណ៌ស្វាយនោះតាមពិតគាត់មិនមែនទាហានតបាញ់គ្នាទេគឺទាហានខាងតន្ត្រីក៏លើកទឹកចិត្តច្រៀងលើកទឹកចិត្តដើម្បីទាហានផ្សេងផ្សេងអញ្ចឹងឯងហើយលើកកម្លាំងចិត្តអានេះដូចតបជួក្រោយដូចសិនសនុកទៅប្រាប់ច្រៀងតែឲ្យយន្តឲ្យអីអញ្ចឹងណាមានតែពិតនេះឯងគេហៅថាតន្ត្រីកយោធាបច្ចុប្បន្នយើងហៅថាតន្ត្រីកយោធាភិរមអមើលមានស្លែស្លៃត្រែរបស់គេមានទាំងអស់ហើយគេមានឈិងមានស្គរទូចទូចមានអីទាំងអស់មានតាំងពីយូរហើយ OK អ្នកបង្ហាញរូបនេះមួយទៀតនេះបងនេះនេះនេះអមើលឃើញគាត់ទេថ្ងៃនេះយើងចង់បង្ហាញមកគាត់ស្ដាច់ឲ្យឃើញទេបងគេមកគាត់កំពូលស្រី1កំពូលស្រី2កំពូលស្រី3អត់ស្ដាយគេខ្លាញ់គេដាក់មុខក្បាត់ចោលអញ្ចឹងណាហើយនេះប្រខានហ៊ីរបស់លោកហើយនេះសង្វារបស់លោកណាអ្វីដែលខ្ញុំចង់បង្ហាញអត់មានកវ៉ាត់មកអញ្ចឹងទេគឺសង្វាហ្នឹងហើយគឺសត្វគេចាប់ពីសតវត្សទី12ឡើងមកដើម្បីព្រះនរោត្តមសីហនុក៏លោកមានសង្វាដែរពេលលោកពាក់មកុដណាពេលបរមរតនកោដ្ឋក៏មានចុះកាលណាបនាងជេរីកាលណាបនាងអន្តរៈនិយាយគ្នាមកមកព្រឹកដែរអញ្ចឹងអ្នកនៅឆ្វេងគឺប្រពន្ធដើមហើយអញ្ចឹងនេះគឺពនាងជេរីហើយខាងនេះគឺពនាងអន្តរៈអគ្គមហេសីទី1អគ្គមហេសីទី2ដោយសារពនាងស្លាប់ហើយទេចូលទីមកគាត់ហើយបានគេឡើងលើគាត់ហើយអានេះយើងហៅថាព្រះទីនាំងឬបោះស្បុកព្រះទីនាំងហ្នឹងគឺប្រែមកវិញគេហៅថាយានជំនិះតម្រៃហ្នឹងក៏ព្រះទីនាំងដែរទូកក៏ព្រះទីនាំងដែរអត់តែស្ដាច់ជីទៅទៅណាបងអញ្ចឹងគាត់ប្រថាប់លើព្រះទីនាំងមានដំបូលមានអីទាំងអស់បងមើលកន្លែងនេះមានប្រពន្ធពីរណានេះខ្មែរយើងទេអ្នករុញអមើលនៅលើព្រះទីនាំងរឹងស្នែងមានមួយអង្គទៀតពីរអង្គទៀតបីអង្គទៀតបងមើលកូននោះកន្លែងនេះមានកូន8បាត់8ហើយយកតាមរកបាត់វិញខាងនេះផងតែណាចឹងបានថាប្រពន្ធណាលោកមានមហេសីមានបុត្រច្រើនដោយសារទឹកដីមហានគរធំដើម្បីឲ្យកូនទៅគ្រប់គ្រងតំបន់ផ្សេងផ្សេងចឹងបានថាបុត្រីព្រះអង្គធ្លាប់រៀបអភិសេកជាមួយអាមេដឹកនាំថៃនោះណាចឹងបានថាឲ្យស្បាត់ទៀតឲ្យទៅខាន់ឲ្យស្បាត់ទៀតដល់ប្អូននឹងបានទឹកដីគេក្រុងនេះឲ្យមិត្តភក្តិគេគ្រប់គ្រងគាត់ត្រូវសម្បត្តិមិនធម្មតាទេមើលដូចនេះលុយណាដល់ពីព្រៃបានមួយគេឆ្លុះបាទអញ្ចឹងបានខ្មែរយើងពីដើមចែកម្លែកណាដូចតាមមកភូមិអញ្ចឹងព្រានគេយកក្បាលហើយហ្នឹងគេយកក្បាលហើយបានតែជើងមុខជើងក្រោយសាច់ប៉ុណ្ណេះគេចែកគ្នារស់ឥឡូវស្លឹករីម្ដង100បើអត់ដីអត់ដីអានេះលក់ដីអស់ហើយពីដើមទេបងជើងខាងណា បងមកមកប្រាក់នោះមកមកដាក់ចូលមកចូលមើលខ្ញុំតាមមើលទៅសា ចូលនិយាយតិចទៅពេលព្រាននេះអានេះជា Oh, power, power from here. Yeah, you see the sun. Yeah, the sun from top here. This power, you get power. Surya from the sun god. Surya Dev. អឺមទម្រង់នេះសមាធិណាបងអញ្ចឹងគេច្រើនយើងមានខាងមុខមក Cyclo the say បើសូបាយបាក់ចំមុខលោកស្អាតណាស់តែហ្នឹងបងរូបព្រះប៉ុន្តែប្រភេទមុខប្របាទជ័យវរ្ម័នទី7ណាមុខប្របាទជ័យវរ្ម័នទី7ប៉ុន្តែសក់ប្រពុតមិនមានសក់ប្រពុតឲ្យមុខស្ដាច់រូបភេទហ្នឹងគេឲ្យឈ្មោះថាបែបណារូបប្រភេទហ្នឹងគេហៅថាបដិមាជ័យពុទ្ធមហានាគ ជ័យពុទ្ធមហានាគគេចង់និយាយថាពាក់កណ្ដាលស្ដេចពាក់កណ្ដាលព្រះបើភ្ញៀវគាត់មករក Buddha King Buddha King គឺរូបអញ្ចឹងហើយហើយស័ករបស់លោកហ្នឹងដូចលេខ1ខ្មែរយើងយើងមើលយើងមើលមើលដូចលេខ1ខ្មែរយើងកាឡាស៊ីចក្រវាលបងគេណាគេទៀតណាស្រួលស្រួលឡើងគេចង់និយាយពីភាពត្រាស់ចេញខ្លួនបើបោះសមាធិឬធ្វើតបយុកាបានសម្រាប់វិញ្ញាណនឹងចេញតាមប្រហែលខ្ញុំធ្លាប់រៀនដែររៀនអត់គ្រូគាត់ខ្ញុំអត់ឲ្យចេញទេតាមនោះនៅវត្តតែបានប្រពន្ធអត់ហ៊ានឲ្យចេញខ្លាចចូលវិញអត់រួច Porque រតាំងពី2015ដល់ថ្ងៃរត់គេឲ្យតែម្ដងម្ដងទេដល់ជួបលោកលោកប្រាប់ថាចុះមិនមិនធ្វើវាចេញដល់ចេញមកអាណាបានុអាណាបានុសតិគឺលក្ខណៈគឺដកញៀនចេញហ្នឹងប៉ុន្តែគេខ្លាចយើងអត់គ្រូអញ្ចឹងរៀនត្រូវមានគ្រូ E ខ្ញុំទៅមើលតាម YouTube តាមអានតាមវិទ្យា Buda é um filósofo. នៅពុទ្ធសមាធិដែរព្រះសមាធិភាសាទំនងសមាធិគេយកដៃស្ដាំហោះស្ដាំឬក៏ឆ្វេង Tem Biblia, tem livro dele, tem livro បិទភ្នែ dele, កបិទភ្នែក ¿sí? Tem livro dele. Es, ចេញ é, ដាក់តាម es, escribe ខុសពី o descobrimento dele. Muitos, 37 mil គេក៏កាទីឈោ flexões. ស៊ីដេកបានហើយយើងយកការយកកខុសគ្នាណា Se chama Retrai Baidal. ហើយ Retrai Baidal. Vou para lá, não? អានេះអាស O នៈ budismo នេះអាសនៈ acredita, não acredita តែ em មានបាយ fé. សីបានតែយូរបានតែអាញាធមក៏យូរចេញ Karma. ហើយបានយើងយកបាយសីចេញគេ Você ដាក់បាយសីច្រើនលក្ខណៈក្នុងវប្បធម៌ប្រពៃណីវប្បធម៌ recibe ហើយពេលដែលគាត់យកបាយសីយើងចូលពេកពេកធនពិភពលោក UNESCO អញ្ចឹងតាមពិតមានរឿងនេះតែមិនអាញាធមគេដាក់ទេមានបុណ្យទានជួយស្នាមអីគាត់ដាក់បងប្អូនខ្មែរយើងទៅដាក់កំជួយបាញ់មួយតែមកដល់ពេលចប់អស់ហើយគាត់លើកចេញវិញកុំឲ្យគេឃើញផ្សែងរបស់វាអាចបញ្ហាដល់ក្នុងសាខ្លះខ្លះខ្លះហ្នឹងណាបងបាត់សិនគេនិយាយដោយសារ